មានបងប្អូនណាខ្លះដែលដូចខ្ញុំក្រោកព្រឹកឡើងគឺដើរតម្រង់មករកផ្កាយហើយអ្វីដែលចម្លែកគឺថាផ្ការបស់ខ្ញុំនេះគឺពីយប់អត់ឃើញមានសត្វសត្វល្អិតអីស៊ីទេប៉ុន្តែព្រឹកឡើងស្រាប់តែដើរមកមើលឃើញអស់លឹកអស់អីហើយខ្ញុំក៏ឆ្ងល់ធ្វើការមើលវាសកេតសកេតមើលបងប្អូនអើយឃើញតកៅឡើងប៉ុណ្ណានៃនេះពួកអតកៅខៀវនេះអានោះស៊ីខ្លាំងមែនទែនវាពីយប់អត់ឃើញមានស៊ីទេបងប្អូនអរគ្នាដល់ពេលថ្ងៃឡើងមកមើលម៉ែអើយឡើងប៉ុណ្ណានៃហើយខ្ញុំនេះខ្លាចផងអីផងខ្លាចផងខ្ពើមផងដល់ពេលនេះវាយវាទម្លាក់ដីហើយដល់ពេលប្អូនខ្ញុំមកគឺថាគេអត់ខ្លាចទេបងប្អូនមើលដល់នេះសួរគេគេថាខ្លាចអត់គេថាអត់ខ្លាចទេដល់ពេលខ្ញុំនេះ ខ្លាច ហៅឲ្យមកចាប់មានណាបងប្អូនអើយវាចាប់មែនម៉ែអើយអត់ខ្លាចអត់អីហើយយើងនេះដល់កខ្លាច ទុកមកយប់ ភ្នែកវាធំធំដល់ពេលវាអត់ខ្លាចវាមិនត្រឹមតែអត់ខ្លាចទេចាប់លួប្តីគេឲ្យរត់ឲ្យប្រសាចវិញនឹងឯងហើយនេះបងប្អូននៅគ្នាស៊ីឡើងពោះឡើងកពីងពេញហើយអាចវិញនៅខាងក្រោមផើងផ្កាឡងប៉ុណ្ប៉ុណ្ណានៃដល់កអើយនិយាយអញ្ចឹងចឹងអាផ្កាអាពួកតកៅនេះទៅស៊ីផ្កាយរិចអត់ងាយលាស់ទេណាបងប្អូននៅគ្នាវាខ្លាំងមែនទែនហើយពីមុនមកគឺឃើញស៊ីស៊ីតែពួកអាផ្កាកពីងពួយតែឥឡូវនេះមកស៊ីផ្កាចប៉ីទៀតល្វិញតែតនៅទៅស៊ីកើតទៀតហើយនេះគេចាប់លោប្តីគេប្តីគេខ្លាចតកៅដូចខ្ញុំដែរហើយរត់គេដល់កណ្ដោដែរគេទៅវីដេអូនេះគឺខ្ញុំថតកាលថ្ងៃចូលឆ្នាំហ្នឹងបងប្អូនអ្នកគ្នាតែខ្ញុំអត់បានផុសដោយសាររវល់ហើយគេចេញមកពីវត្តភ្លាមគឺថាគេមកធ្វើការមកលេងទេខ្ញុំហើយចាប់ទៅទៅលោប្តីវាព្រាតពេញហ្នឹងឯង។